មន្ត្រីជំនាញសាខាការពារអ្នកប្រើប្រាស់ការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំប្រចាំខេត្តស្វាយរៀងកាលពីព្រឹកម្សិលមិញនេះបានសហការជាមួយនឹងមន្ទីរពាណិជ្ជកម្មខេត្តចុះទៅពិនិត្យគ្រឿងឧបភោគបរិភោគចំនួន46គំរូតែរោគពំឃើញសារធាតុគីមីនោះទេចូលទៅផ្សារប្រសូតស្រុកស្វាយទៀមដោយឡែកគេបានរកឃើញនៅរបស់របរមួយចំនួនដែលខូចគុណភាពថាដាក់គីមីមិនឃើញមានទេតែអាហួសកាលបរិច្ឆេទដែលខូចគុណភាពនោះឃើញមាននោះគឺមាននៅក្នុងសាដកណាមាននៅតាមស្តង់របស់អាជីវករដែលគាត់លក់ដូរហ្នឹងក្នុងផ្សារប្រសូតហ្នឹងមើលទៅឃើញនោះពិនិត្យមើលទៅអូហួសកាលបរិច្ឆេទយើងច្រើនហៅថា delay ណាខ្លះគេហៅថា expire អញ្ចឹងតាមការមើលទៅឃើញថាហួសកាលបរិច្ឆេទនៅក្នុងសាដកសាដកហ្នឹងគឺនៅក្នុងស្បោងផ្លាស្ទិកដែលគេខ្ចប់ហើយគេចងយ៉ាងល្អសម្រាប់ប្រគេនព្រះសង្ឃណាកាន់បិណ្ឌអីចឹងក៏ប្រគេនទៅខ្លះក៏ទុកបាំងស្គាល់ខ្លះចាំថ្ងៃភ្ជុំធំអីទៅដល់គេឃើញថាមានថ្នាំដោះធ្មេញយ៉ាប់យឺនណាស់គុណចាស់ហើយទីបានទៅហ្នឹងនឹងយកប្រើទៅអារោហូដលេផងវាខូចគុណភាពខូចទាំងធ្មេញខូចទាំងបតន្តាព្រះអង្គទៀតណាណែចងកម្មពីដល់លោកទៀតនេះលោកអើយឃើញថ្នាំដោះធ្មេញប្រេងកូឡាកញ្ចប់តែថ្នាំពេទ្យទឹកដោះគោហើយនឹងទឹកបរិសុទ្ធផងអីក៏អន់ម្ល៉េះថារបស់វាខូចគុណភាពវាហួសកាលបរិច្ឆេទវាខូចវាអន់តែអ្នកយកមកខ្ចប់លក់នោះវាអន់លើសនឹងទៀតណាអន់នេះគឺថាអន់ចរិតហ្មងមិនអន់ភ្នែកទេកាលពេលភ្នែកអាចនៅមើលបានទេកណ្ដាស់ហាកណ្ដាស់100ទៅច្បាស់ណាតែអន់ចរិតនោះគឺត້ອງថាឃើញរបស់មិនល្អរបស់ខូចអីចេះតែបន្លំខ្ចប់មកអាចតែគេមិនបានចាប់មើលច្រកស្រាច់ស្រាច់ណាមកខ្ចប់ប្រមាណ10000ប្រមាណ10000យើងអន់ចរិតមែនទេណាអ្នកទិញគាត់បានមើលមែនហ្នឹងឯងហ្នឹងហើយមកកプレមកកプレស្រាច់ហើយយើងណាទៅបានទៅស្រាយកស៊ូរើរុះមើលហ្នឹងយ៉ាប់យ៉ាប់បដិជគុណទៅណោះទេដែលយកទៅប្រកេនហ្នឹងងាកងាកណាព្រះអង្គអាពៀតអើយឈឺធ្ងន់បាញ់យកវើយដោះអាថ្នាំនោះអត់ល្អល្អស្អីព្រះអង្គមើលលេខបន្ថែមបងនេះហើយអញ្ចឹងក្រោយពីបានកំណត់មុខសញ្ញានិងពិនិត្យទំនិញជាបឋមទៅហើយនោះឃើញថាសរុប46គំរូមិនមានសារធាតុញៀនទេប៉ុន្តែឃើញរបស់វាខូចគុណភាពច្រើនអញ្ចឹងក៏គេកំណត់ដកហូតយកទៅកំទេចចោលហើយអាជីវករមកកត់ឈ្មោះធ្វើកិច្ចសន្យាមិនឲ្យដាក់តាំងលក់របស់ខ្លែងខ្លាយរបស់ខូចគុណភាពហួសកាលបរិច្ឆេទអីនោះទេអញ្ចឹងមុខតំណែងដែលខូចគុណភាពហួសកាលបរិច្ឆេទប្រើប្រាស់ហើយនោះបើយកទៅបរិភោគទាំងទៅប្រគេនលោកឆាន់លោកប្រើអីផងហ្នឹងណាអាចនឹងរាករូសក្អួតចង្អោខូចក្រលៀនសំណោះលោកផងញោមហើយព្រះអង្គថាបានបួសនៅកាត់កាលកិលេសចោលអស់ហើយតណ្ហាអីនោះណាមិនញ៉ាំងឲ្យញាប់ញ័រដល់កាមារមររាគៈកិលេសអីទៀតទេតែកំឲ្យថាព្រះអង្គបានកាត់កិលេសតណ្ហាមិនឲ្យញាប់ញ័ររំភើបនឹងស្អីហ្នឹងហើយមិនមែនថាលោកគ្រាវណាណែនៅតែអាចដោះទុកសัตว์អាខ្នាតតូចអីបានតែកំឲ្យទៅខូចកលៀនលោកទៀតនោះណែចឹងអារបស់ដែលអល់ហួសដលេអីចឹងនោះអាចធ្វើខូចកលៀនខូចកាពះតិចថាអ្នកផឹកទៅថាផឹកហើយឈឺកាពះដល់ព្រះអង្គឆាន់តែពីពេលមិនបានទៅប៉ះសូរាមេរយៈអីគេផងមិនក៏ឈឺកាពះដែរតែកុំបន្ទោសថាអត់បាយល្ងាចណាព្រោះតាំងពីចំនួនព្រះមកហ្នឹងលោកអត់បាយល្ងាចទាំងអស់អង្គណាហ្នឹងតែមិនដឹងឈឺកាពះអីកែលោតតែអាហារខ្លះវាខូចគុណភាពចឹងវាប៉ះពាល់ណាទៅជាប្រសងព្រះអង្គឈឺទៅវិញណាបាទជួនអ្នកខ្លះឧស្សាហ៍តែវិលមុខជាមិនដឹងកើតអីកើតខ្យល់កើតអីមិនដឹងជាតែវិលមុខអីហ្នឹងវាមិនបាត់សោះវាដោយសារតែរបស់ដែលមានសារជាតិមិនល្អបាទអញ្ចឹងហើយជួនមិនល្អវិលមុខទៅដាក់ប្រេងកាឡាឬប៉ះប្រេងកាឡាខូចគុណភាពទៀតហ្នឹងវល់លោកនោះទៀតបាទអញ្ចឹងវាមិនត្រឹមតែប៉ុណ្ណឹងវាអាចធ្វើឲ្យចុះអន់ថយនៅកម្លាំង
ឲ្យបង្កឲ្យសុខភាពកាន់តែចុះខ្សោយនិងអាចមានបញ្ហាដល់អាយុជីវិតទៀតផងអញ្ចឹងយ៉ាងនេះហើយក៏សូមអំពាវនាវដល់លោកអ្នកជាអ្នកលក់ដូរទាំងអស់ជាពិសេសខែហ្នឹងណាត្រូវប៉ាន់ទៅតម្រូវការទិញលក់ឲ្យអញ្ចឹងទាំងនេះលក់ផងអ្នកទិញផងមុននឹងទិញមុននឹងលក់ឲ្យនេះសូមមើលអាណាមិនល្អវាហួសវាខូចទៅហើយទុកវាមួយឡែកសម្រាប់កំតិចចោលទៅឬក៏ចាំដូរក្រុមហ៊ុនទៅដែលថារបស់ខ្លះវាហួសកាលបរិច្ឆេទតែយើងមើលតម្រង់រូបដូចជាវាមិនអីអញ្ចឹងប៉ុន្តែមើលតែតួលេខទៅពោគុណភាពគេកំណត់ឲ្យប៉ុណ្ណឹងបាទអញ្ចឹងរដូវកាន់បិណ្ឌក៏មកដល់ភ្ជុំបិណ្ឌក៏នឹងជិតដល់ហើយអ្នកដែលទៅទិញយកវាយវ៉ាន់អ្វីទាំងឡាយហ្នឹងទាំងគ្រឿងសាដកអាហារទទួលទានទៅប្រគេនព្រះសង្ឃសូមមើលផងបាទអាណិតលោកផងណាលោកមិនអាចប្រកែកបានទេញោមប្រគេនមកប្រគេនហើយតែព្រះអង្គរបស់ណាហែកប្រើប្រាស់ហ្នឹងមើលផងដែរទៅអានឹងប្រយ័ត្នបន្ថែមទៀតបើអាហារដែលញាតិញោមចំអិនទៅក៏ទទួលផតតារមោទនីឆាន់ទៅតែក៏របស់ណាដែលហែកប្រើឬមានដូចជាកញ្ចប់តែដូចជាកញ្ចប់មីឬក៏សាប៊ូដោះគ្រឿងប្រើប្រាស់ឯផ្សេងទៀតអាចមើលបាននៅកាលបរិច្ឆេទនោះក៏មើលទៅបើថាញាតិញោមបានជាជ្រុលប្រគេនទៅហើយបើមិនសមនឹងការរក្សាគុណភាពទេក៏គួរទុកវាម្ល៉េះចុះណាឲ្យមានចិត្តបុណ្យខ្លះទៅមើលយើងខ្មែរសោះកាន់ពុទ្ធសាសនាសោះនរៈណាញោមបាបណាញោមបាទគេទៅទិញនឹងគេឲ្យលុយញោមណាគេមិនទៅសុំញោមទេបាទអញ្ចឹងគឺឲ្យមានចិត្តបុណ្យយើងបានទៅប្រគេនប្រសង់ដោយផ្ទាល់ដៃការលក់អីឲ្យល្អល្អទៅគេយកលុយទៅទិញដែរគេមិនទៅសុំទេណាបាទច្រើនអាជីវករខ្លះក៏ខូចអញ្ចឹងណាវាជាប្របាហ្នឹងហើយហើយបើនិយាយទៅរឿងបាបបើសិនជាយើងដឹងហើយថាហ្នឹងរបស់អន់របស់ខូចហើយណាយកទៅដាក់បន្លំលក់ឲ្យផុតគេទិញទៅប្រគេនលោកអីប្រគេនចុះហ្នឹងក៏បាបដល់យើងដែរពួកជាចេតនាដែលយើងដឹងហើយថាហ្នឹងមិនល្អទេប្រគេនប្រសង់ទៅហ្នឹងបើយើងគិតមើលអាហ្នឹងដូចជាយករបស់ដែលបង្កទុកឲ្យគេទទួលទានគេនឹងមានផលវិបាកអាហ្នឹងគឺជាការសាងបាបហើយអញ្ចឹងកុំយកផលចំណេញតិចតួចក្នុងបច្ចុប្បន្ននេះទៅសាងបាបសម្រាប់ពេលវេលាអនាគតឬក៏ទៅជាតិមុខទៀតនោះហើយចំពោះថ្នាំដោះថ្មិញសាប៊ូដោះខ្លួនបើថាពិបាករោគទេអញ្ជើញមកស្ថានីយ៍វិទ្យុខេមរាមកមាន CC ធម្មជាតិហើយនៅសាប៊ូដោះខ្លួនមកឈុតថ្នាំដោះថ្មិញមានទាំងសម្រាប់ប្រើនៅពេលព្រឹកនិងសម្រាប់ប្រើនៅពេលយប់បាទនេះគឺជំនាញច្បាស់អាចដោះសម្អាតកម្ចាត់កំណកកំបោរបាក់តេរីកាកសំណល់ជួយផ្សះការរលាកអញ្ចាញគេថាបញ្ហាមាត់ថ្មិញថ្មិញមានក្លិនមាត់ថ្មិញមានក្លិនមិនល្អហ្នឹងឥឡូវកុំនៅបន្តល្អកកចិត្តទៀតមកប្រើ CC ធម្មជាតិបាទមានសាប៊ូដោះខ្លួនក្រអូបឈ្ងុយដូចសាប៊ូទឹកដោះគោមកអប់ស្បែកលើយើងអញ្ចឹងជ្រះស្រឡះស្អាតហើយក្រអូបជាប់ដោះដល់កន្លែងណាស្អាតនឹងក្រអូបដល់កន្លែងហ្នឹងទិញមួយឈុតក៏ដោយទិញច្រើនឈុតក៏ដោយគឺមានលក់ដុំលក់រាយហើយគេថែមជូនសិលឹកឆ្នោតទៀតអាចនឹងជួមរួមការចាក់រង្វាន់នៅថ្ងៃទី1ខាងមុខនេះតែមានជាម៉ូតូមាសសុទ្ធហើយនឹងសាច់ប្រាក់សុទ្ធបាទអញ្ជើញមកទិញនៅស្ថានីយ៍វិទ្យុខេមរាដើម្បីបានរបស់ល្អកុំឲ្យត្រាំត្រែងជាមួយនឹងរបស់អន់របស់ខូចគុណភាពឯហ្នឹងបាទអញ្ចឹងអាចអញ្ជើញចុះនេះក៏ណែនាំជូនដើម្បីបាននៅជម្រើសល្អយើងចំណាយប្រាក់កាសតិចតួចល្មមតែបានរបស់ល្អជាទីពេញចិត្តនោះសុខភាពរបស់យើងក៏នៅថិតថេររឹងមាំយូរអង្វែង